Smooth cell samati panya. Some oi kyamganatmanang at the bay. Be at a hang, prata, proper ong, chingai chat, sucks a throat, pole, cookie life, prom thing with snack, kaya yok, nang which I be yok. So throw the put pocket bassat loan, cookie le. Nang a kukrung, salmon, the chat, to a chat young chuck, thou, wolf, sa, yum, good to contain us at the two kill high. The mum chat chat. ពុំមនុស្សនៅពេលមានសុខភាពល្អវាអត់ឈឺឯងចិត្តដូចគ្នាចឹងដែរបើចិត្តនឹងមិនត្រូវកិលេសចាក់ទេវាចិត្តណាយំចេញអាពេលយំនឹងកិលេសវាចាក់តោសៈបដិខៈនោះវាចាក់ចិត្តអូដតឈឺផ្សាធំបានយំទៅសិតតែទួកិលេសនឹងលោបលន់វែងវាន់វើលវាយចំណែនឈ្នានេះអីសពគ្រប់នឹងសិតតែជាទួកិលេស អញ្ចឹងទួកិលេសហ្នឹងជាសឹកសត្រូវរបស់អ្នកណាសឹកសត្រូវរបស់ចិត្តយើងហ្នឹងចិត្តគ្រប់គ្នាហ្នឹងអញ្ចឹងពុទ្ធព្រះអង្គលះអាទួធោដែលជាសឹកសត្រូវដល់ផ្លូវចិត្តហ្នឹងណាធោដែលជាសឹកសត្រូវដល់សុខភាពផ្លូវចិត្តហ្នឹងព្រះអង្គលះអស់សឹកត្រូវពោលគឺកិលេសគឺសត្រូវគឺកិលេសកិលេសគឺសត្រូវនឹងឯងហ្នឹងគាត់ជាពាក្យបញ្ជាក់ព្រមទាំងវាសនា គឺកាយវិយោគនិងវិជ័យវិយោគវាសនាខុសពីអ្វីដែលយើងធ្លាប់គិតយើងនិយាយគ្នាយល់មិនយល់ប៉ុន្តែក្នុងន័យនេះវាសនាមិនមែនប្រែថាលក្ខីឬក៏ហ្វតស៊ូនអីទេមិនមែនប្រែថាសំណាងឬក៏ដំណើរជីវិតអីមិនមែនទេវាសនាកន្លែងនេះប្រែថាទំលាប់ធ្លាប់ធ្លាប់ធ្លាប់នឹងគឺ សម្ដៅដល់ធ្លាប់ពីរគឺធ្លាប់ផ្លូវកាយកាយវិការផ្លូវកាយហៅថាកាយវិយោគហើយទំលាប់ពាក្យសម្ដីនឹងហៅថាវិជ័យវិយោគប៉ុន្តែទំលាប់នេះសម្ដៅតែទំលាប់មិនល្អទេទំលាប់មិនល្អឧទាហរណ៍ថាហើយអ្នកដែលលះអានឹងបានមានតែប្រពុតទេសាវៈលះអត់បានទេកន្លែងហ្នឹង มันละออกក្នុងទីនេះមិនមែនជាទួអកុសលថ្មងទេបើប្រថុជជនយើងវាមិនល្អហើយអកុសលទៀតមិនល្អហើយជាទួអកុសលដោយច្រើនទៀតតែព្រះអរិយបុគ្គលនឹងលោកលះកិលេសអស់ហើយប៉ុន្តែតែទម្លាប់តាមកាយតាមវាចានឹងឧទាហរណ៍និយាយធ្លាប់ស្កាដៃស្កាជើងគាត់មិនចង់ធ្វើចឹងប៉ុន្តែវាធ្លាប់ហ្នឹងហើយធ្លាប់អ្នកខ្លះគេមើលមកអត់សមទេលោកនេះស្កាដៃស្កាជើងប៉ុន្តែវាអត់មានចេតនាអីទៅធ្វើចឹងដោយថ្មឡើយ និយាយអត់លើកដៃទៅនិយាយអត់ចេញដែរហើយពាក្យសម្ដីជួនកាលនិយាយពាក្យដែលវាមិនសូវតំណងលើកឧទាហរណ៍ដូចជាពលិនវច្ឆៈអញ្ចឹងពលិនវច្ឆៈលោកធ្លាប់កើតក្នុងតកូលព្រាមនឹងរាប់រយជាតិមកអញ្ចឹងទៅតកូលខ្ពស់រហូតហើយនៅក្នុងវណ្ណៈ ទាំងឡាយហ្នឹងលោកនៅនេះយើងដឹងហើយថាវាមានការប្រកាន់វណ្ណៈដូច្នេះហើយអ្នកហ្នឹងវាបង្កប់ដោយការមើងងាយផងហើយគេហ្នឹងសិតតែប្រុសថោកទៀបស្រីថោកទៀបអញ្ចឹងណាប្រុសថោកទៀបស្រីថោកទៀបហើយដល់វាធ្លាប់ហ្នឹងធ្លាប់តាំងតពីក្មេងមកទៀតនិយាយតែអញ្ចឹងដល់ទៅបួសអស់ហើយអាចិតអាក្រក់ហ្នឹងប៉ិនយាយយាយផ្លាត់ទៅអាហ្នឹងចេញអាហ្នឹងមកប៉ិនមិនមែនដោយចិត្តកក្រិចទេចិត្តហ្នឹង ដូយើងហៅកូនក្មេងអឺអានេះអានោះអីចឹងណាវានៅទម្លាប់អញ្ចឹងអញ្ចឹងមកអ្នកខ្លះចិត្តគាត់ល្អប៉ុន្តែធ្លាប់ធ្លាប់ពាក្យសម្ដីមិនសូវល្អធ្លាប់ខ្លះនេះមិនធ្លាប់ដោយកំហឹងទេតាមផ្លូវកាយដូចមានពេលខ្លះព្រះសារីបុត្រលោកឆ្លងវះទឹកដូចថាដើរទៅលោកលោតផ្លោតអញ្ចឹងដូចថាមិនបានប្រុងប្រៀបអីដើរវា តាមតណ្ហាអីទៅដល់លោលោផ្លោតបានព្រះអង្គហ្នឹងជារកស្វាមតនអស់អាទម្លាប់អញ្ចឹងជាកាយប្រយោគតែអញ្ចឹងអាភាពមិនសមអីអញ្ចឹងពុទ្ធអត់មានទេព្រះអង្គមានស្មារតីរហូតអញ្ចឹងបានដែលដូចថារបៀបយើងដើរដើរដើរគេស្រែកហាក់ងាកផ្លែតងាកផ្លែតអញ្ចឹងអនសត្តជាកាយប្រយោគដែលវាមើលទៅវាអត់រៀបរយរបៀបអញ្ចឹង សាច់ហេមកយើងងាកភ្លាមសាច់ហេងាកភ្លាមចេះអញ្ចឹងដែលលឺថាអី
ម៉ែនឹកកូនដូចជាវ៉ាប្រដេញកូននឹកម៉ែវិញដូចព្រះបែរក្រោយព្រះនឹងពុតមែនតែនមែនរឿងព្រះស៊ីម៉ង់ទៅដឹងថាមិនបែរទៅហើយពុតមែនតែនព្រះអង្គមែនងាកងាកអីកលិតកលាតដូចយើងអញ្ចឹងឯងអត់ទេព្រះអង្គទៅណាមានស្មារតីដំណើរព្រះអង្គដូចតម្រៃតម្រៃមែនងាកដូចគោដូចក្របីឯងតម្រៃបើថាចង់បត់ក្រោយទៅទាំងអស់អញ្ចឹងយើងយះដូចតម្រៃឯណាអញ្ចឹងព្រោះថាបើព្រះអង្គសិតថាព្រះអង្គទៅនឹងអញ្ចឹងមិនមែនងប់ងួសទៅមែនទេគឺថាច្បាស់ clear ទៅនឹងទៅហើយហើយបើមានហេតុគួរឲ្យត្រឡប់មកវិញតបែរមកវិញព្រះអង្គអត់ទៅទៀតទេគឺត្រូវបែរមកវិញឯងដោយមានស្មារតីរហូតហេងកូនពៅពីប្រទេសកូរ៉េបងសាធុច្រើនពរបងប្អូននៅកូរ៉េបងអឺសម័យថ្មនឹងជួយបញ្ញុលពីអកុសលដែលសាបហើយចម្រើនកុសលនិងអកុសលដែលសាបហើយចម្រើនអកុសលអឺធัวវាកើតពីបច្ច័យអញ្ចឹងណាធัวវាកើតពីបច្ច័យនៅក្នុងប្រធានព្រះអង្គពយល់ច្បាស់ដូចយើងថាធ្វើល្អបានល្អធ្វើអាក្រក់វាមិនយល់ទេនិយាយនឹងនិយាយមិនយល់ធាត់ទេពាក្យហ្នឹងក៏មិនខុសទេប៉ុន្តែការយល់របស់យើងហ្នឹងសេចក្តីសុខទុក្ខឬក៏ការប្រែប្រួលក្នុងជីវិតហ្នឹងវាមិនមែនថាឲ្យតែកុសលកើតត្រូវតែកើតសុខក៏មិនមែនដែរឲ្យតែអកុសលកើតវាត្រូវតែកើតបាបភ្លាមនៅពេលបន្តហ្នឹងក៏មិនមែនដែរព្រោះបច្ច័យវាមានពុរេបច្ច័យវាមានសម្បយុត្តបច្ច័យវាមានសហជាតបច្ច័យឥឡូវអាត្មាលើកជាឧទាហរណ៍ចេះតើអកុសលជាបច្ច័យនៃកុសលហ្នឹងមិនហ្នឹងនិយាយជាបុគ្គលបញ្ញត្តិឆាប់យល់នៅពេលដែលដូចជាពេលដែលសាវកធំធំឃើញព្រះសម្មាសម្ពុទ្ធសម័យមុនតែងតាំងអ្នកណាក្នុងតំណែងអីចឹងណាដូចលោកយាយវិសាខាចឹងយាយវិសាខាកាលនោះឃើញព្រះសម្មាសម្ពុទ្ធអង្គមុននោះស្ថាបនាមានតែតែងតាំងឲ្យនាមមហាបាសិកាម្នាក់ថាជាមហាបាសិកាជាឧបដ្ឋាកដ៏ឆ្នើមក្នុងសម័យពុទ្ធកាលកាលនោះពុទ្ធអង្គមុនណាដល់ចឹងទៅគាត់អង្គុយនៅនឹងដែរគាត់ទៅយីអស្ចារ្យណាស់សុំជារៃមនុស្សមកកកោកនាងនឹងអីក៏អស្ចារ្យម្លេះបានព្រះអង្គហៅចំឈ្មោះហើយតែងតាំងជាពុទ្ធុបដ្ឋាកដ៏អស្ចារ្យអញ្ចឹងនាងនឹងវាជាប់ជាពាក្យនៅអាតណៃណាហើយក៏ស្ដាប់តើតើនាងពីមុនធ្វើបុណ្យអីនោះធ្វើទានអីធ្វើកុសលកម្មអីអញ្ចឹងទៅពុទ្ធបានពយល់ពីរឿងហ្នឹងដើម្បីកុំឲ្យអ្នកដតីហ្នឹងមានចិត្តវាមិនល្អជាងការចំណែនអីចឹងទៅថាតថាគតតែងតាំងនេះមិនមែនយល់មុខទេមិនមែនព្រោះស្រឡាញ់មិនមែនយល់មុខឬអកតេណាមួយទេពីព្រោះកម្មដែលគេសាងមកហ្នឹងវាសមតែបានអញ្ចឹងបានលើកពីអតីតនិទានមកបាត់ធ្វើអញ្ចឹងថាអូណូនាងធ្វើហ្នឹងសមតែបានអញ្ចឹងមែនអញ្ចឹងនាងចង់បានអញ្ចឹងចង់បានជួបពុទ្ធអង្គណាមួយឲ្យបានដូចនាងនឹងអញ្ចឹងហ่ะអញ្ចឹងអាកន្លែងចង់បាននឹងស្អីគេជាអកុសលបាបឯនោះទូបាបឯនោះមានបុណ្យអីអាចង់ហ្នឹងក៏ប៉ុន្តែវាជាបច្ច័យឲ្យធ្វើកុសលនាងក៏គិតឃើញថាអូរឿងរ៉ាវទាំងឡាយមិនមែនបានឯងទេវាទល់ទៅធ្វើហេតុរបស់វានាងក៏ផ្ដើមធ្វើសេចក្តីល្អក៏ផ្ដើមបំពេញកុសលពីនឹងទៅឃើញណាអញ្ចឹងកុំតែបានអាចង់ពេលហ្នឹងអកុសលនឹងអត់កើតទេប៉ះអាចចង់បានតំណែងនឹងជាអកុសលនឹងជាអកុសលអត់មានជាទូបុណ្យនឹងតិចទេ
bạp sốt ở nông chẳng nâng ạ à, của xóa chi bà cháy này có xóa là cái nhé ấy đó tư cổ xóa chi bà cháy này ạ à, của xóa bình mạch ưu tiêu hoa không thơ lõ thơ lõ vẫn đó thơ lõ hay tôi xin không xây xỉnh đâu viêm bán đôi chất khẳng này nhé cả thơ thơ lõ ta thơ của xóa đôi người nghe cho được nhôm khá có tơ thơ tiên có tơ thôn bọn đôi đây bài đi đi ấy sao tao bị chụp kêu thằng này ấy chết tớ khăn và đòi bon ở chuối nhé anh có chia bị cháy này à cô sờ đừng dây chân với chạm vô bần bần dây bị cháy căn ra lủng ất căn từ chị bà chân tri càng này su tha chnam chật pram pel chân lia pi phnom penh đòi ca ọt khliên ban bé đầm nam tam phlâu đai mà cha phte rot chao ta ai miên bạp đai rư tê hai mà cha ban bon rư tê bơ vi tưng ọt khnia chăng vi lơ nơ lơ cha tần na rọ bơ nẹ nẹ bé nung đòi kịt tha kê còn chăng dương còn chăng hai khmien nẹ na nô krup krong tiệt tê đòi kịt tha rọ bơ nung vi ọt mà cha hai vô rốt chào lại vì lên nâu khuôn hèn chỉ là bỏ nâng cao tiệt rồi sân cung nâng về tư trình chẳng hết nhưng là bỏ nâng vì anh miên tô hỏi thế mình mến chỉ chơi tình hình lùi tệ đói xung qua tha là bỏ mà cha rốt chào lại mà cha lẹ bọn hỏi tôi tự kỳ đình trên mịp tế tế với tôi lên miên mà cha ấy chị bạp cứ cực cường đòi rọt thầm mây ấy đòi nẹ cực cường thầm mây ấy lên miền thạm miền này thạm mà cha nó tụ bây giờ nấu cho tiếp cơ lên miền sệt để lên miền sệt chứ miền mấy thá lên chưa cam mà sệt chứ về về lên chưa cam mà sệt ở đấy đôi riêng bị khọ chứ đôi viên nó lừa ca tăng chặt bao giờ không đấy bị khọ lục hơi là bao nâu nằng cái bao chào lấy chẳng tức hơi sụp bột hơi ấy để nồng bảy chẳng tức có lúc tiền vô đòi kết tha chia ra bỏ để kế bỏ bằng chia ra bỏ để kế bỏ chào anh nói về admin ấy cái bạch và kê nấy có ở đây nè vấn đề việc vấn đề tăng mà cha cái cột của sol cột bon nông chặt đại ở thế vừa sách nó lơ cột kết từ tiệt bơ cột kết tha tận nam bỏ nhom nâu là o là o nè tại nhom lên miền sệt prà prà ấy tiệt hơi bà bong phụ ôn nam mò khơi xôm hộp đòi sợ bài cho bà có tăng chất chấm chứ có sợ có bà trái bà rốt trên bà phạch bà phình bàn cực ấy phóng ọt bàn tăng chất thả ôi nam mò vô phóng nó cực sợ đòi ố tí kì bè bò anh ọt đâu đó ác miệng bòn sấy tôi kì bè ọt từng như cá có khi mẹ cạo bòn ấy đó nắng vì nó lỡ chật có sợ rồi mình có sợ vì nó lỡ chật bà dạng này support and miễn chấm ngòi bản tích ta Phật Sa Sơn Á nâng bệ Giêsu Christ khóc nề giằng na cùng bìa thiệp ấy năm tả chư chấp sầm rập nẹt sầm đấy xoay yul riêng riêng khôn vinh thành đầu khôn nâng về miền ấy nâng vi pro mình nâng mình tích rồi liền nẹt tế đại căn tiếng Phật Sa Sơn Á tiếng căn tiếng Giêsu Christ hay bây giờ một bìa thiệp hai tiếng đây mình bèn yul pi mặc hàng tiệt nấng cứ về bằng cá tài cá bạc cắn và nọ tề nên chẳng chỉ sầm đồng po là bọt má chi diêm yul tụ bay chỉ pi thô bọt phổ put có thấu chi diêm yul pi Giêsu Christ nấng bây dân chọn đấng thấu tự yul ắt ai mà sẽ đáp thàm như thế Giêsu nấng chen hay dân mình tận đa tự riêng pi kê nấng ở khơi tha tao vì chẳng mạch anh nấng hoàn lọ mu là hai năng ấy để nó mới cắt sừng kềm, phù sừng kềm bị ai miên á, sừng kềm sỉ vơ, sừng kềm sa sana, sừng kềm sấy sấy để sai để sa tạ bìa tâm kia, hơi nít là o nít mần là o nó cứ nằm tất cả bản hà để, hay bà mẹ kia đa tam bà put bỏ ngắt bát để sai để cứ ở dân bị sao, đôi bề đây cái xu bọn tháng guru này chỉnh dây thanh này tam là thị này là o này là tây mình là o tê hà này mình tập lâu này tê là o à lâu này mình là o tê
ច្រើនណាស់ព្រះអង្គតើដូចជាទូលបង្គំនឹងយកមួយណាបើវាច្រើនម៉ឹងម៉ឹងដឹងហើយនៅឥណ្ឌាលទ្ធិច្រើនណាស់ហើយតើគេជាប់មួយណាហើយគឺសរសើរមួយនោះហើយងាប់ក៏ទៅដែរគ្មានអីជាងសាហាវជាងមនុស្សដែលជឿស្លុងទៅក្នុងអីមួយប្រើទៅជាអាវុធក៏បានដែរដែលមិនព្រមបើកចិត្តទទួលការសិក្សាស្ដាប់ពីអ្នកដទៃទៀតនោះដែលវាជាបញ្ហាបានព្រះអង្គអត់មានប្រអប់ទេប្រអប់ទេគេសួរដែរថាព្រះអង្គនិយាយមិនដែរគេនឹងវាថាអញ្ចេះគេនឹងវាថាអញ្ចោចប់បានទៅឋានសានសួគ៌អញ្ចេះបានវាទៅអញ្ចេះទៅអញ្ចឹងចុះព្រះអង្គវិញមិនដែរបានព្រះអង្គលើកយកគោលការណ៍8យកមកដាក់បើអ្នករៀបរាប់ពីនេះអញ្ចេះនោះអញ្ចោនេះអញ្ចេះវាមិនអស់ឡើយពីព្រោះជំនឿទាំងឡាយវាបង្កើតដោយមនុស្សគិតឃើញឥឡូវនឹងមានប៉ុណ្ណឹងតិចទៀតមានច្រើនជាងនឹងទៀតអញ្ចឹងអ្នកឯងរាប់មិនអស់ទេអ្នកឯងទទួលក៏មិនអស់ដែរអញ្ចឹងអ្នកមើលទៅនៅក្នុងលទ្ធិណាក៏ដោយបើវាមានអរិយមគ្គនេះផ្លូវដ៏ត្រឹមត្រូវនឹងនៅក្នុងកន្លែងណាអាហ្នឹងឯងត្រូវកុំជាប់ជាពាក់នឹងផ្លាកជាបុទ្ធីសមិនមែនបុទ្ធីសជាពុទ្ធបរិស័ទមិនមែនពុទ្ធបរិស័ទថាស្អីក៏ដោយអ្នកមកនៅជាមួយតថាគតនឹងក៏ដោយបើអត់ដើរតាមអាហ្នឹងទេគឺមិនមែនទេផ្លូវត្រង់មានតែមួយហៅថាឯកាយណៈមគ្គអញ្ចឹងណែនទៅរកទៅនៅក្នុងលទ្ធិណាក៏ដោយបើមានសម្មាទិដ្ឋិការឃើញត្រូវសម្មាសង្កប្បៈការត្រិះរិះត្រូវសម្មាវាចាសម្ដីត្រូវការសម្មាកម្មន្តៈការងារត្រូវសម្មាអាជីវៈកិរិយាចិញ្ចឹមជីវិតត្រូវសម្មាវាយាមៈព្យាយាមត្រូវសម្មាសមាធិការសម្គាល់ចិត្តនឹងត្រូវសម្មាសតិការរលឹកត្រូវនឹងឲ្យតែមានអាត្រូវនឹងនៅតែណាអានោះឲ្យត្រូវហើយបើថាក្រុមណាក៏ដោយទៅវាខុសខុសហើយសូម្បីតែនៅក្នុងធម្មវិន័យរបស់តថាគតនឹងអញ្ចឹងអត់មានបើអួតទេតែចូលមកពុទ្ធសាសនាត្រូវចេញពីពុទ្ធសាសនាខុសពុទ្ធអត់និយាយអញ្ចឹងអាខុសនឹងកន្លែងណាក៏ខុសដែរហើយត្រូវនឹងឲ្យតែមានអានឹងនៅតណាត្រូវទៅនឹងយកតែប៉ុណ្ណឹងយកទៅផ្ទៀងតគឺងាយពុទ្ធកាត់ផឹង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 អត់បាច់មកប្រៀបទៅអីអានេះមនុស្សជឿច្រើនណាស់អីអានេះមនុស្សគ្រប់ច្រើនណាស់បើនឹងល្អមិនក៏ទេសំបីនៅក្នុងចំណោមពុទ្ធសាសនានឹងក៏ដោយអ្នកមកដាក់ខ្លួនថាជាពុទ្ធបរិស័ទនឹងក៏ដោយបើអត់មានអានឹងទេខុសដដែលបានតែផ្លាកនឹងឆាប់ចប់ហើយគ្មានណាតូចចិត្តទេឆ្លើយដោយប្រពន្ធអត់មានណាតូចចិត្តមិនមានមនុស្សខូចត្មងបានមកខឹងរឿងហ្នឹងបើថាមនុស្សចេះពិចារណាគឺ appreciate ព្រះអង្គហ្មងឆ្លើយអញ្ចឹងព្រះអង្គអត់មានប្រអប់គេបើត្រូវនឹងនៅតណាអាហ្នឹងឲ្យត្រូវបើខុសនៅតណាកុំថាមនុស្សមួយម៉ានលៀនមកពិភពលោកក៏ដោយវាខុសដដែលហ្នឹង